ើកំពូដួងចិត្តបងអើរូបអូននេះហើយដែលបងប្រាថ្នាកាន់ដៃអូនចូលរួមកាបាទសូមគោរពនឹងជំរាបសួរដល់ប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទវេលមកជួបគ្នាជាថ្មីចំពោះការបកស្រាយនៅបាទបតែងក្តីរបស់យើងបន្តទៀតបាទដោយនៅក្នុងថ្ងៃនេះគឺខ្ញុំបានលើកយកនៅប្រធាននៃបាទការពន្យល់នៃប្រធានពន្យល់ពាក្យស្លោកមួយដែលគេបានចែងថាបាទនេះគឺគេបានចែងថាសាមគ្គីភាពនៃប្រជាជនបាទយើងនាំឲ្យបរិចម្រើនលើគ្រប់វិស័យបាទអញ្ចឹងយើងមើលទៅលើពាក្យស្លោករបស់យើងនេះគឺគេដាក់បែបហ្នឹងហើយបាទថាតើគឺយើងត្រូវធ្វើការបកស្រាយបាទអធិប្បាយយ៉ាងដូចម្ដេចខ្លះបាទអញ្ចឹងទី1នៅក្នុងការធ្វើនៅតែងក្តីគឺបងប្អូនដឹងហើយគឺយើងគោរពទៅតាមគោលការណ៍បាទនៃគម្រោងតែងរបស់យើងគឺមាន3ចំណុចធំធំបាទហើយចំណុចទី1គឺគេហៅថាសេចក្តីផ្ដើមចំណុចទី2គឺតួសេចក្តីហើយចំណុចទី3គឺជាសេចក្តីបញ្ចប់បាទហើយមុនយើងធ្វើការបកស្រាយគឺយើងសិក្សាទៅលើចំណុចទាំងអស់ទាំង3នេះធំធំសិនមុនយើងអាចធ្វើការបកស្រាយនៅប្រធានតែងក្តីមួយឲ្យបានល្អណាបាទហើយប្រសិនបើបងប្អូនអស់គ្នាបាទធ្វើនៅតែងក្តីគឺបាទខ្ញុំសូមណែនាំឲ្យបងប្អូនអស់គ្នាបាទមុននឹងធ្វើគឺយើងវិភាគទៅលើគម្រោងនៅក្នុងការតែងហើយប្រសិនបើមានពេលវេលាល្អគឺបងប្អូនអស់គ្នាអាចយកមកក្រដាស់កិច្ចការបាទរបស់យើងនឹងដូចជាកដាស់ព្រៀងអីផ្សេងផ្សេងនឹងយកមកធ្វើការបាទសរសេរដូចជាធ្វើនៅគម្រោងអីជាដើមដើម្បីឲ្យការដែលយើងធ្វើនៅតែអីទៅគឺយើងវាស៊ីទៅមួយនឹងប្លង់នៃការសិក្សានឹងតែម្ដងហើយយើងមានកម្រិតក្នុងការបាទសរសេរច្រើនដោយយើងមិនសរសេរច្រំដែរបាទហើយយើងសរសេរទៅតាមគម្រោងដែលយើងបានធ្វើនឹងគឺវាមានភាពងាយស្រួលក្នុងការតែងបាទហើយកម្រិតរបស់យើងគឺវាមានភាពទូលំទូលាយបាទអញ្ចឹងយើងមើលទៅលើប្រធានរបស់យើងតែម្ដងទៅកុំឲ្យខាត់ពេលយូរគឺប្រធានរបស់យើងគេបានលើកឡើងថាសាមគ្គីភាពនៃប្រជាជនយើងនាំឲ្យរីកចម្រើនលើគ្រប់វិស័យបាទអញ្ចឹងមុននឹងយើងធ្វើការធ្វើលំនាំបញ្ហាដែលជាលំនាំដើមបាទគេហៅថាយើងទៅសេតតងជាមួយនឹងប្រធានហ្នឹងគឺយើងត្រូវធ្វើម្ដេចបាទអញ្ចឹងទី1គឺយើងត្រូវអានប្រធាននេះបានយល់បាទយើងអានប្រធាននឹងបានច្រើនដងច្រើនសារមកថាតើប្រធាននឹងគឺចង់និយាយអំពីអ្វីបាទហើយយើងអានមកគឺយើងឃើញថាគេដាក់ថាសាមគ្គីភាពបាទនៃប្រជាជនយើងនាំឲ្យរីកចម្រើនបាទលើគ្រប់វិស័យចឹងប្រធាននេះគឺចង់បានន័យថាកាលណាដែលយើងទាំងអស់គ្នាមាននៅការសាមគ្គីគ្នារវាងបាទគ្នានឹងគ្នាមានន័យថាសាមគ្គីនៃប្រជាជននឹងមានន័យថាខ្មែរយើងនៃប្រជាជនយើងទាំងអស់ដែលរស់នៅក្នុងប្រទេសយើងនឹងគឺមានការសហការគ្នាមានការចូលរួមបាទជួយគ្នាទៅវិញទៅមកបាទគឺវាធ្វើឲ្យយើងនឹងមានការរីកចម្រើនទៅលើបាទគ្រប់វិស័យបាទហើយនៅក្នុងនេះទៀតសោតគឺយើងធ្វើការបង្ហាញបងប្អូនអរគ្នាបាទឥឡូវយើងបន្តមកចំណុចដែលខ្ញុំបានឲ្យបងប្អូនអរគ្នាអាននៅគេហៅថាបាទអាននៅប្រធាននេះបានយល់អញ្ចឹងបន្ទាប់ពីយើងយល់នៅប្រធានហើយថាតើគេចង់និយាយអំពីអ្វីហើយគឺយើងធ្វើការបាទមើលទៅលើប្រធាននឹងទៀតសោតដើម្បីធ្វើការធ្វើលំនាំបញ្ហាដែលយើងធ្វើលំនាំបញ្ហាគឺយើងមើលថាតើប្រធានរបស់យើងនឹងគឺផ្ដោតសំខាន់លើអ្វីបាទអញ្ចឹងផ្ដោតសំខាន់គឺ2ចំណុចគឺចំណុចទី1គឺសាមគ្គីភាពនៃប្រជាជនដែលនាំឲ្យមានការរីកចម្រើនលើគ្រប់
បាទគ្រប់វិស័យបាទអញ្ចឹងសាមគ្គីភាពនៃប្រជាជនបាទនឹងភាពគេហៅថានឹងការរីចម្រើនលើគ្រប់វិស័យបាទអញ្ចឹងការណាដែលយើងមាននៃការសាមគ្គីភាពនៃប្រជាជនយើងបាននាំឲ្យបាទមាននៃការរីចម្រើននៅលើវិស័យផ្សេងផ្សេងបាទអញ្ចឹងនេះគឺជាចំណុចសំខាន់នៅក្នុងប្រធាននៃការពន្យល់ពាក្យស្លោករបស់យើងនេះបាទអញ្ចឹងវាទាមទារឲ្យយើងនឹងធ្វើការយល់នៅប្រធានហើយចង់ដឹងថាតើប្រធាននឹងចង់បានន័យថាម៉េចបាទប្រធាននឹងគឺចង់ស្ដៅសំខាន់លើអ្វីហេតុអីបានខ្ញុំធ្វើការឲ្យបងប្អូនរបស់គ្នាគិតថាតើវាផ្ដល់សំខាន់លើអ្វីគឺងាយនេះបាទងាយស្រួលនៅក្នុងការផ្ដើមបាទហើយយើងយកចំណុចដែលសំខាន់បាទមានន័យថាចំណុចដែលមានអត្ថន័យបាទគោលសំខាន់នៅក្នុងប្រធាននឹងដើម្បីយកមកធ្វើការផ្ដើមតែម្ដងអញ្ចឹងអ្វីដែលយើងត្រូវផ្ដើមគឺយើងផ្ដើមអំពីការសាមគ្គីនៃប្រជាជនយើងដែលនាំឲ្យបាទយើងមានការរីចម្រើនលើគ្រប់វិស័យបាទអញ្ចឹងយើងមើលទាំងអស់គ្នាតែម្ដងទៅនៅក្នុងសេចក្តីអធិប្បាយនៅក្នុងនេះបាទខ្ញុំនឹងធ្វើការអានជូនបាទហើយយើងគិតមើលផងថាតើការដែលសាមគ្គីបានគឺវាស្ថិតនៅក្នុងអ្វីមានន័យថាការសាមគ្គីគឺវាអាចកើតចេញឡើងនៅក្នុងសង្គមមួយបាទដែលសង្គមនោះគឺជាសង្គមមនុស្សបាទដែលវាបាទអាស្រ័យទៅលើមនុស្សយើងទាំងអស់គ្នាដែលរស់នៅក្នុងសង្គមបាទហើយយើងមានការចេះសាមគ្គីគ្នាដែលជាកត្តាមួយដ៏សំខាន់សម្រាប់ការអភិវឌ្ឍឬវិស័យផ្សេងៗបាទអញ្ចឹងយើងយកចំណុចនេះដើម្បីធ្វើការបាទធ្វើលំនាំបញ្ហាបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទនៅក្នុងសង្គមមនុស្សក៏ដូចជានៅក្នុងសង្គមសត្វដែរបាទការរួបរួមសាមគ្គីជាធ្លុងមួយជាកត្តាសំខាន់ណាស់បាទសាមគ្គីភាពនៃប្រជាជនជាកម្លាំងដ៏ខ្លាំងក្លាមួយដែលអាចឲ្យមានការរីកចម្រើនលើគ្រប់វិស័យបាទនេះគឺជាចំណុចដែលយើងត្រូវនិយាយគឺយើងនិយាយអំពីបញ្ហាសង្គមយើងដែលសង្គមមនុស្សយើងគឺត្រូវមាននៅការសាមគ្គីជាធ្លុងមួយដែលវាជាកត្តាសំខាន់នៅក្នុងការឲ្យយើងនឹងមានការរីកចម្រើនទៅលើគ្រប់វិស័យទាំងអស់បាទអញ្ចឹងយើងធ្វើការផ្ដើមដោយជាលំនាំបញ្ហាប៉ុណ្ណឹងគឺយើងធ្វើដល់ចំណុចទី2គឺចំណុចនៅក្នុងបាទសេចក្តីរបស់យើងចំណុចទី2នោះគឺបាទយើងធ្វើការសរសេរបន្តដល់យើងមិនបាច់ចុះបន្តទេគឺទៅលើចំណុចចំណូលបញ្ហាឬក៏យើងហៅថាបង្ហាញបញ្ហាណាបាទអញ្ចឹងយើងធ្វើការបង្ហាញវាមកថាបញ្ហារបស់ទៀនចង់និយាយពីអីដល់យើងប្រើនៅឃ្លាមួយចំនួនដូចជាដូច្នេះហើយណាបាទអញ្ចឹងចាប់ពីដូច្នេះហើយនឹងគឺជាបាទចំណូលបញ្ហាដែលយើងហៅថាបាទបង្ហាញបញ្ហាចឹងយើងមើលដូច្នេះហើយទើបមាននៅពាក្យស្លោកមួយលើកឡើងថាសាមគ្គីភាពនៃប្រជាជនយើងបាទនាំឲ្យរីកចម្រើនលើគ្រប់វិស័យបាទអញ្ចឹងនេះគឺជាលំនាំហើយនឹងចំណូលបញ្ហាគឺយើងធ្វើការចុះបន្ទាត់តែម្ដងបាទគឺប៉ុណ្ណឹងណាបាទគឺប៉ុណ្ណឹងឯងឯបន្ទាប់ពីយើងធ្វើការបាទសិក្សាទៅលើពីចំណុចហើយនៅក្នុងសេចក្តីផ្ដើមបាទគឺយើងនៅមានចំណុចទៀតគឺចំណុចគេហៅថាចំណោតបញ្ហាបាទគឺការចោទសួរទៅលើប្រធានរបស់យើងបាទអញ្ចឹងយើងមើលទៅលើការចោទសួរទាំងអស់គ្នាដែលយើងធ្វើការដើមបន្ទាត់មកហើយយើងចោទសួរថាតើសាមគ្គីភាពនាំឲ្យរីកចម្រើនលើវិស័យណាខ្លះបាទអញ្ចឹងនេះគឺជាចំណុចដែលយើងត្រូវធ្វើការចោទសួរណាបាទអញ្ចឹងយើងចោទសួរបែបហ្នឹងមកបន្ទាប់ពីយើងធ្វើការចោទសួរគឺយើងដល់ចំណុចទី2ធំគឺជាចំណុចបាទតួសេចក្តីដែលនៅក្នុងចំណុចតួសេចក្តីនេះគឺយើងមាន5ចំណុចដែលយើងត្រូវធ្វើការបាទសរសេរដើម្បីបានបន្ទុកនៅក្នុងការប្រឡងអីនានាហ្នឹងបាទដែលយើង5ចំណុចនេះទៀតសោតគឺយើងមិនអាចធ្វើការរំលងនៅចំណុចណាមួយបាននោះទេ
ហើយប្រសិនបើយើងមានការរំលងនៅចំណុចណាមួយផ្សេងផ្សេងទៀតសោតគឺបាទបងប្អូនអរគ្នាប្រកាសជាបាត់បង់នៅបន្ទុកអីជាដើមណាបាទអញ្ចឹងបន្ទុកក៏គឺបាទវាអស់ទៅតាមនឹងដែរប្រសិនបើយើងនឹងអរគ្នាភ្លេចនៅចំណុចណាមួយហ្នឹងបាទអញ្ចឹងយើងទៀមទីឲ្យយើងចាំគឺ5ចំណុចនេះគឺចំណុចទី1គឺគេហៅថា clear ភ្ជាប់សេចក្តីចំណុចទី2គឺការពន្យល់ពាក្យចំណុចទី3គឺពន្យល់នៃប្រធានចំណុចទី4គឺយើងបកស្រាយប្រធានហើយចំណុចទី5គឺយើងធ្វើការសរុបនៅសេចក្តីដែលយើងបានបកស្រាយរួចបាទនេះគឺជា5ចំណុចនៅក្នុងទួលសេចក្តីឥឡូវនេះយើងចូលទៅកាន់ចំណុចបាទទី1នៅក្នុង clear នៅក្នុងទួលសេចក្តីរបស់យើងគឺគេហៅថា clear ភ្ជាប់សេចក្តីហើយយើងត្រូវធ្វើការភ្ជាប់វាទៅកាន់ការបញ្យល់ពាក្យដែលយើងប្រើនៅ clear ភ្ជាប់សេចក្តីនេះបាទអញ្ចឹងយើងមើលទាំងអស់គ្នាយើងដើរបន្តម្ដងហើយយើងមើលបាទមុននឹងឈានដល់ការបកស្រាយនៅទស្សនៈប្រធានខាងលើនេះជាដំបូងយើងស្វែងយល់នៅពាក្យកលឹះជាមុនសិនបាទអញ្ចឹងពាក្យដែលយើងត្រូវធ្វើការពន្យល់គឺយើងមើលទៅលើប្រធានរបស់យើងផងដែរគឺពាក្យដែលសំខាន់នៅក្នុងប្រធានអញ្ចឹងយើងសួរថាតើពាក្យណាដែលសំខាន់នៅក្នុងប្រធានបាទអញ្ចឹងយើងមើលពាក្យដែលជាកលឹះសំខាន់នៅក្នុងនោះគឺសាមគ្គីណាបាទអញ្ចឹងយើងមិនពុំបាច់យកពាក្យទាំងអស់នាំមកធ្វើការមកធ្វើការពន្យល់ទេគឺដោយសារតែប្រធានរបស់យើងកាលណាដែលយើងពន្យល់គេបើច្រើនពាក្យពេកគឺវាអាចធ្វើឲ្យមានការសំបាទហើយមួយទៀតគឺវាអត់មានន័យទេព្រោះគេយល់ហើយអញ្ចឹងពាក្យដែលជាកលឹះសំខាន់ជឿទៅយើងធ្វើការយកមកធ្វើការពន្យល់ណាបាទអញ្ចឹងយើងមើលពាក្យទី1គឺពាក្យថាសាមគ្គីបាទអញ្ចឹងសាមគ្គីគឺជាការរួបរួមកម្លាំងគ្នាជាធ្លុងមួយណាបាទអញ្ចឹងយើងពន្យល់តែមួយពាក្យនេះក៏បានឬក៏យើងអាចពន្យល់នៅពាក្យវិស័យបាទវិស័យខាងនេះគ្រប់លើគ្រប់វិស័យនេះក៏បានដែរតែយើងមិនបាច់ពន្យល់ទេតែពាក្យតែសំខាន់គឺពាក្យសាមគ្គីនឹងមួយហ្នឹងណាបាទអញ្ចឹងយើងមើលបាទបន្ទាប់ពីយើងធ្វើការពន្យល់ពាក្យហើយគឺយើងធ្វើការពន្យល់នៃប្រធានបាទដល់យើងមិនបាច់ពុំបាច់នៅធ្វើការនៅចុះបន្ទាត់ដាក់បន្ទាត់ទេគឺយើងធ្វើការសរសេរបន្តពីបាទ clear ភ្ជាប់សេចក្តីតែម្ដងបាទបាទអញ្ចឹងយើងមើលអត្ថន័យនៃប្រធាននេះគឺមានន័យថាសាមគ្គីភាពជាកម្លាំងដ៏មហិមាបាទសម្រាប់ដំណើរការបាទកសាងប្រទេសជាតិលើគ្រប់វិស័យបាទហើយជាពិសេសទៀតសោនោះគឺអ្វីដែលយើងត្រូវបកស្រាយនឹងគឺយើងលើកយកបាទបង្ហើបគេនៅក្នុងបាទកន្លែងនឹងផងគឺកន្លែងដែលយើងពន្យល់នៃប្រធាននឹងគឺយើងមើលកន្លែងនេះគឺយើងដាក់ថាពិសេសគឺវិស័យធំធំគឺវិស័យវប្បធម៌បាទសេដ្ឋកិច្ចនិងសង្គមគិច្ចបាទអញ្ចឹងនៅក្នុងចំណុចនេះទៀតសោគឺយើងត្រូវយកចំណុចដែលយើងបាននិយាយគឺទៅលើ3ចំណុចនេះមកធ្វើការបង្ហាញគេថាតើចំណុចទាំង3ហ្នឹងគឺធ្វើឲ្យប្រទេសជាតិយើងបាទមានការអភិវឌ្ឍយ៉ាងម៉េចបាទអញ្ចឹងយើងចាំមើលទាំងអស់គ្នាណាបាទបាទអញ្ចឹងយើងមើលយើងលើកយកនៅចំណុចវិស័យវប្បធម៌មួយបាទអញ្ចឹងយើងមើលចំពោះវិស័យវប្បធម៌បាទអញ្ចឹងនេះគឺជាការបកស្រាយដែលយើងធ្វើការបកស្រាយគឺយើងធ្វើការចុះបន្ទាត់ដើរបន្ទាត់នៅចំណុចគំនិតសំខាន់របស់យើងបាទអញ្ចឹងខ្ញុំមាន3គំនិតសំខាន់ដើម្បីធ្វើការបង្ហាញឬក៏បកស្រាយនៅក្នុងប្រធានយើងនេះគឺទី1គឺយើងបកស្រាយទៅលើវិស័យបាទវប្បធម៌បាទហើយទី2គឺយើងបកស្រាយទៅលើវិស័យសេដ្ឋកិច្ចហើយនិងសង្គមគិច្ចបាទថាតើបើសិនជាយើងមាននៅសាមគ្គីភាពប្រជាជនយើងមាននៅគេហៅថាសាមគ្គីភាពនឹងគឺធ្វើឲ្យយើងរីកចម្រើនទៅលើវិស័យ3នឹងយ៉ាងអីខ្លះមួយយ៉ាងដូចខ្លះបាទអញ្ចឹងយើងមើលតែម្ដងគឺជាងមើលបាទចំពោះវិស័យវប្បធម៌បាទក្រោយពីបញ្ចប់នៅសង្គ្រាមបាទបង្ហូរឈាមរវាងគ្នាបាទទាំងប្រជារាស្ត្រ
បាទទាំងថ្នាក់ដឹកនាំបានខិតខំកសាងបណ្ដុះបណ្ដាលធនធានបមនុស្សបាទសាងសង់នៅសាលារៀនបាទផ្ដល់ឱកាសឲ្យកូនខ្មែរបានសិក្សារៀនសូត្រដោយឥតបង់ថ្លៃបាទម្យ៉ាងទៀតបាទរដ្ឋបានផ្ដល់ឱកាសឲ្យប្រជាជនមានសិទ្ធិបាទជ្រើសរើសបាទនៅជំនឿសាសនាបាទដោយមិនមានការរើសអើងឡើយហើយរីឯសិល្បៈបាទប្រពៃណីគឺត្រូវបានបាទរស់រៀនឡើងវិញបាទយ៉ាងរស់រវើកបាទអញ្ចឹងនេះគឺវាកើតឡើងដោយសារតែបាទចង់និយាយថាពេលយើងគ្មាននៅសង្គ្រាមបាទគ្មាននៃការបង្ហូរឈាមបាទគឺមានន័យថាប្រជាពលរដ្ឋរបស់យើងគឺចង់និយាយថាគឺតាក់ទងជាមួយនឹងសង្គ្រាមផ្ទៃក្នុងអីចឹងណាបាទបើសិនបើយើងអត់មាននៅសង្គ្រាមផ្ទៃក្នុងបាទអត់មាននៅបើសង្គ្រាមអីផ្សេងផ្សេងជាមួយប្រទេសជិតខាងអីក៏ដោយគឺវាធ្វើឲ្យយើងនឹងប្រទេសយើងនឹងមានការរីចម្រើនទៅលើផ្នែកបាទវិស័យវប្បធម៌តែវិស័យវប្បធម៌នឹងគឺមានបាទទៅលើផ្នែកនៃការសាងសង់បាទផ្នែកនៃការសិក្សារៀនសូត្រគេហៅថាវិស័យអប់រំបាទនៅក្នុងនឹងបាទវាមានទាំងជំនឿសាសនាហើយនឹងសិល្បៈប្រពៃណីអីរបស់ជាតិយើងនឹងជាដើមហើយបើសិនបើយើងមានសង្គ្រាមបាទគឺវិស័យទាំងអស់ហ្នឹងគឺបាទវាធ្វើឲ្យវិស័យទាំងអស់ហ្នឹងគឺវាបាត់បង់ទាំងស្រុងតែម្ដងដូចជាជាក់ស្ដែងដូចជានៅក្នុងយើងអាចបញ្យលឧទាហរណ៍គេបន្ថែមក្នុងហ្នឹងមកដូចជានៅក្នុងបាទសម័យពលពតអីជាដើមអញ្ចឹងទៅគឺកាលណាដែលមានសង្គ្រាមគឺយើងឃើញថាអាទាំងអស់ហ្នឹងគឺដូចជាចម្រៀងមកដូចជាប្រពៃណីសាសនាអីជាដើមហ្នឹងគឺលែងមានការបាទគោរពខ្ជាប់ខ្ជួនលែងមានការសិក្សាលែងមានអីទាំងអស់អញ្ចឹងសង្គ្រាមបង្ហូរឈាមបាទគឺវាធ្វើឲ្យបាទវិស័យវប្បធម៌ហ្នឹងគឺមានការដួលរលំតែម្ដងបាទវិនាសហិនហោចតែម្ដងហើយយើងមើលទៅលើការបកស្រាយទៅលើបាទវិស័យសេដ្ឋកិច្ចវិញម្ដងនៅក្នុងនេះគឺយើងបកស្រាយគូគូទៅគឺពុំបានលើកឧទាហរណ៍ឲ្យច្បាស់មកទេគឺបងប្អូនអរគ្នាអាចលើកឧទាហរណ៍ដូចខ្ញុំនិយាយមិញមកបន្ថែមមកណាបាទអញ្ចឹងយើងមើលចំណែកបាទវិស័យសេដ្ឋកិច្ចប្រព័ន្ធធារាសាស្ត្រមានទំនប់ប្រឡាយទឹកបាទត្រូវបានប្រជាជននាំគ្នានឹងស្ថាបនាបាទខ្វាត់ខ្វែងហើយផ្ដល់នូវឱកាសងាយស្រួលដល់ការធ្វើកសិកម្មហើយម្យ៉ាងទៀតដែលមានកិច្ចសហការប្រតិបត្តិជាការជាមួយនឹងប្រទេសនានាបាទនៅលើសកលលោកបាទវិស័យឧស្សាហកម្មក៏មានដំណើរការបាទយ៉ាងក៏គ្រឹកគ្រីពិសេសគឺរោងចក្រកាត់ដេរបាទឯផ្នែកបាទពាណិជ្ជកម្មក៏មានការដោះដូរទំនិញគ្នាទៅវិញទៅមកឥតឈប់ឈរបាទអញ្ចឹងនឹងគឺវាកើតឡើងដោយសារការសាមគ្គីគ្នាបាទរវាងគេហៅថាការសាមគ្គីគ្នានៃប្រជាពលរដ្ឋយើងដែលវិញ្ញាំងឲ្យវិស័យសេដ្ឋកិច្ចរបស់យើងគឺមានការដើរដែរបាទហើយដូចជាការបាទជួយគ្នាក្នុងការកសាងនៅទំនប់អីផ្សេងផ្សេងបាទបលាយទឹកអីផ្សេងផ្សេងហ្នឹងគឺវាកើតឡើងដោយការសហការគ្នាបាទវាមិនមែនត្រឹមតែការសហការគ្នារវាងប្រជាជនយើងទេវាអាចមានការរួមផ្សំពីប្រទេសនានាលើសកលលោកយើងផងដែរដែលវាញ៉ាំងឲ្យវិស័យឧស្សាហកម្មបាទវាញ៉ាំងឲ្យវិស័យសេដ្ឋកិច្ចរបស់យើងហ្នឹងមានការរីកចម្រើនហើយដូចជាមួយផ្នែកធំនៃប្រទេសរបស់យើងគឺយើងឃើញថាផ្នែកកាត់ដេរហ្នឹងគឺវាមានការរីកចម្រើនខ្លាំងមែនទែនបាទអញ្ចឹងវាកើតឡើងដោយសារការដែលយើងគ្មាននៅសង្គ្រាមបាទគឺបាទធ្វើឲ្យប្រទេសជាតិយើងមានការអភិវឌ្ឍទៅលើវិស័យធំធំទាំង3ហ្នឹងណាបាទហើយយើងមើលមួយទៀតទៅលើការបកស្រាយទៅលើចំណុចនៃវិស័យសង្គមគិច្ចវិញបាទបើយើងនិយាយបាទអញ្ចឹងយើងមើលកន្លែងចុះបន្ទាត់នេះគឺមានន័យថាការណាដែលយើងបកស្រាយគឺយើងមាន3កម្រិតសំខាន់គឺយើងធ្វើការចុះវាបាទចុះបន្ទាត់ម្ដងម្ដងមកគឺទៅតាមកម្រិតសំខាន់របស់យើងបើមាន3អញ្ចឹងគឺយើងធ្វើការផ្ដើមបន្ទាត់ហើយចុះបន្ទាត់គ្រប់3ដងអញ្ចឹងមក3កម្រិតសំខាន់ហ្នឹងមក
ហើយបើសិនជាយើងមានឧទាហរណ៍អីជាក់ស្ដែងនៅក្នុងសង្គមជាក់ស្ដែងនៅក្នុងអីមួយចឹងគឺយើងលើកក្រោយពីយើងបកស្រាយវាទៅក្នុងចំណុចហ្នឹងហើយគឺយើងលើកវាខាងក្រោយវិញបាទខាងក្រោយនៃការសរសេរជាក់ស្ដែងនៅក្នុងតែក្ដីយើងនឹងមកណាជាងដាក់ឧទាហរណ៍បន្ថែមលើនឹងទៀតមកណាបាទអញ្ចឹងយើងមើលបាទបើយើងនិយាយអំពីវិស័យសង្គមកិច្ចវិញដែលប្រទេសយើងអនុវត្តរបបមកប្រជាធិបតេយ្យបាទការរក្សាការពារសន្តិសុខគឺត្រូវបានរៀបចំឲ្យមានសម្ដាប់ធ្នាប់បាទនឹងរបៀបរៀបរយបាទលើពីនេះទៅទៀតបាទមានមន្ទីរពេទ្យបាទបាទបានបើកព្យាបាលជំងឺទូទៅឲ្យប្រជាពលរដ្ឋបាទគ្រប់មជ្ឈដ្ឋានបាទហើយម្យ៉ាងទៀតបាទការការពារបរិស្ថានក៏មានការសហការគ្នារវាងសមាជិកនិងប្រជាពលរដ្ឋដើម្បីអភិរក្សបាទឡើងវិញដូចជាសត្វព្រៃបាទឬក៏ព្រៃឈើឬក៏បាទមច្ឆជាតិអីជាដើមណាបាទអញ្ចឹងអានឹងវាកើតឡើងដោយសារតែយើងសហការគ្នាជាមួយនឹងសមាជិកបាទគ្រប់មជ្ឈដ្ឋានជាមួយនឹងប្រជាពលរដ្ឋគ្រប់បាទមជ្ឈដ្ឋានទៅដើម្បីឲ្យវិស័យនៃសង្គមគិច្ចរបស់យើងនឹងមានការអភិវឌ្ឍបាទវាសំទៅនឹងប្រធានរបស់យើងដែលយើងលើកឡើងថាសាមគ្គីនៃប្រជាពលរដ្ឋរបស់យើងគឺនាំឲ្យយើងមានការរីកចម្រើនបាទអញ្ចឹងវាយើងដឹងហើយថាបញ្ហាប្រៃឈើបញ្ហាអីបាទតាក់ទងជាមួយនឹងយើងបកស្រាយនេះបើសិនជាអត់មានការចូលរួមពីប្រជាពលរដ្ឋបាទមានការចូលរួមពីសមាជិកអីផ្សេងផ្សេងពីបាទរដ្ឋាភិបាលអីផ្សេងផ្សេងទីគឺការសាមគ្គីគ្នាពីរវាងពួកគាត់ទាំងអស់គ្នានឹងទីគឺក៏យើងគ្មាននៅការអភិវឌ្ឍបាទហើយអ្នកដែលអភិរក្សគឺគ្មានណាក្រៅពីបាទទៅតាមមុខងារមួយមួយហើយនឹងប្រជាពលរដ្ឋរបស់យើងគឺជួយគ្នាទៅវិញទៅមកនឹងទីបាទហើយបើយើងមើលចំពោះចំណុចហ្នឹងគឺយើងបកស្រាយទៅលើ3ចំណុចនេះគឺចប់ហើយហើយយើងមើលទៅលើសរុបសេចក្តីវិញបាទអញ្ចឹងយើងចប់គំនិតសំខាន់ហ្នឹងហើយគឺយើងធ្វើការសរុបដល់នៅក្នុងចំណុចទី5នៃចំណុចទួលសេចក្តីរបស់យើងបាទអញ្ចឹងយើងមើលសរុបសេចក្តីមកការរួបរวมសាមគ្គីនេះហើយគឺជាកម្លាំងចលករដ៏រឹងមាំសម្រាប់ស្ថាបនាប្រទេសជាតិឲ្យរីកចម្រើនបាទឲ្យមាននៅមុខមាត់នៅលើឆាកអន្តរជាតិបាទដូចជាពាក្យស្លោកមួយបានលើកឡើងថាបាទសាមគ្គីជាកត្តានាំមកនៅភាពបាទនាំមកនៅបាទជ័យជំនះបាទហើយនេះគឺជាការសរុបហើយយើងមើលទៅលើចំណុចទីបាទ3គឺជាចំណុចសក្តីបញ្ចប់ដែលយើងមាន2ចំណុចគឺគេហៅថាចំណុចបាទវិតម្លៃប្រធានហើយនឹងយុបល់ផ្ទាល់ខ្លួនរបស់យើងបាទយើងធ្វើការចុះបន្ទាត់មកគឺយើងមើលបាទដូចនេះបាទទស្សនៈរបស់ប្រធានបាទខាងលើនេះពិតជាបាទមានតម្លៃបាទថ្លៃថ្លាណាស់បាទសម្រាប់ឲ្យមនុស្សយើងនឹងចេះរស់នៅក្នុងភាពបាទសុខដុមរមនាហើយយើងនឹងចេះចុះសម្រុងគ្នាបាទនៅក្នុងនាមយើងជាមនុស្សដូចគ្នាអញ្ចឹងណាបាទហើយនេះគឺជាការវាតម្លៃនៅអ្វីដែលយើងបានបកស្រាយនៅលើប្រធានរបស់យើងនឹងបាទហើយយើងមើលចំណុចទី2គឺចំណុចចុងក្រោយនៃចំណុចទី3របស់យើងគឺបយោបល់របស់យើងទាំងអស់គ្នាបាទហើយយើងមើលបាទក្នុងនាមយើងជាមនុស្សចំនួនក្រោយគឺត្រូវតែបដិញ្ញាបាទពួតដៃបាទសាមគ្គីគ្នាកសាងនិងអភិវឌ្ឍបាទប្រទេសជាតិឲ្យមានការរីកចម្រើនឲ្យបានរីកចម្រើនណាបាទអញ្ចឹងនេះគឺជាវីដេអូដែលបាទផ្ញើជូនដល់ប្រិមិត្តបងប្អូនទាំងអស់គ្នាបាទឲ្យយើងបានមើលទាំងអស់គ្នាទៅដើម្បីអីគឺជាងការទៅយើងមើលទៅដើម្បីបង្កើននូវគំនិតនៅក្នុងការបាទបកស្រាយនៅប្រធាននៃតែងរៃរបស់យើងផងដែរបាទហើយការមើលច្រើនដងការស្ដាប់ឯការអីហ្នឹងក៏វាអាចជួយយើងឲ្យមានការរីកចម្រើននៅក្នុងការ
បាទធ្វើតាមសេចក្តីដែរហើយយើងមើលហើយគឺយើងអាចយកគំនិតដែលមាននៅក្នុងខ្ញុំបានបញ្ជូនបងប្អូនហ្នឹងគឺយកមកសរសេរឬជាបាទសារឡើងវិញអីចឹងទៅគឺដើម្បីដឹងថាតើយើងអាចសរសេរបានប៉ុណ្ណាអីប៉ុណ្ណាចឹងណាចឹងយើងអាចធ្វើការសរសេរឡើងវិញអីចឹងទៅឬក៏យើងមើលវាម្ដងហើយម្ដងទៀតបាទបើសិនអត់ទាន់យល់ទេបាទយើងអាច comment ឬអីបន្ថែមនៅក្នុងក្រោមខាងក្រោមវីដេអូហ្នឹងមកដើម្បីឲ្យខ្ញុំមកឆ្លើយតបទៅវាអាចជួយឲ្យបងប្អូនបាទមានការរីកចម្រើនអីចឹងទៅណាបាទអរគុណចំពោះការទស្សនានេះហើយសង្ឃឹមថាបងប្អូននឹងយល់បានខ្លះហើយនេះគឺជាចំណេះដឹងដែលខ្ញុំចេះបន្តិចបន្តួចទេហើយគិតថាអាចជួយបងប្អូនបានខ្លះដែរបាទហើយអរគុណបាទមានតែប៉ុណ្្នឹងគឺសូមជម្រាបលាបាទជួបគ្នានៅវីដេអូនៃមេរៀនយើងផ្សេងៗទៀតបាទ